សួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមមេសាបាទថ្ងៃនេះយើងសូមធ្វើការចាប់អារម្មណ៍ដល់បាទមេរៀនភ្ជាងអ្វីទៅគឺជាភ្ជាងហើយភ្ជាងមានលក្ខណៈឬក៏ប្រមាណប្រភេទបាទមានលក្ខណៈមានប្រភេទភ្ជាងប្រមាណប្រភេទអញ្ចឹងដើម្បីដឹងថាអ្វីជាភ្ជាងហើយភ្ជាងមានប្រមាណមានលក្ខណៈដូចម្ដេចយើងមកស្វែងយល់និងចាប់អារម្មណ៍ទាំងអស់គ្នាភ្ជាងចៅអៀភ្ជានឹងងើជាងកៅអានថាភ្ជាងបាទភ្ជាងនិយមន័យក្នុងន័យទូទៅភ្ជាងគឺជាបណ្ដុំនៃភិនៃភ្យុញ្ញនៈនិងស្រាដែលបន្លឺឡើងតែមួយបន្សាយសំឡេងបាទអញ្ចឹងកន្លែងនេះសូមដកឃ្លាបន្តិចបាទក្នុងន័យទូទៅហ្នឹងជាកម្មទេសកាភ្ជាងដាក់ជប់គ្នាមកភ្ជាងគឺជាបណ្ដុំនៃភ្យុញ្ញនៈនិងស្រាដែលបន្លឺឡើងតែមួយបន្សាយសំឡេងបាទអញ្ចឹងគឺជាការផ្សំគុំបាទទៅតាមលក្ខណៈរបស់វាមិនមែនគ្រាន់តែដាក់ផ្ដុំទៅបានចេញទៅជាព្យាងទេបាទឲ្យវាប្រកបគ្នាកើតណាជួយជំនះនឹងស្រាអញ្ចឹងវាប្រកបឲ្យលឺតែមួយបើលឺពីរគេមិនហៅថាព្យាងទេព្យាងគឺសម្រាប់លឺមួយម៉ាត់ណាយើងនិយាយថាយើងនិយាយភាសាសាមញ្ញធម្មតាថាមួយម៉ាត់អញ្ចឹងព្យាងគឺមួយបន្សាយសំលេងឬគេហៅថាមួយម៉ាត់ចឹងគេនឹងបញ្យោបន្ថែមកន្លែងនេះមួយនេះតោះចឹងគេមានបញ្យោអីទេកន្លែងនេះមួយអឺគេបញ្យោជាភាសាបារាំងមក group form the a the consonant ហ៎តោះយើងមិនអឺអាចអានបារាំងទេអាចអានបានត្រឹមអង់គ្លេសណាទាំងអស់គ្នាទាំងខ្ញុំទាំងយើងទាំងអស់គ្នាចឹងតាមបែបភាសាវិទ្យាព្យាងគឺជារចនាសម្ព័ន្ធគ្រឹះបាទគឺជាការចងសម្ព័ន្ធរបស់រវាងជួយជំនះនឹងស្រាចងសម្ព័ន្ធមិនថាវាអាចប្រកបពីចូលបានដែលជាមូលដ្ឋាននៃការផ្ដុំសត្យតាទាំងឡាយនៅក្នុងចរន្តសម្ដីបាទរចនាសម្ព័ន្ធនេះឈរលើគ្រឹះនៃភាពប្រឈមបាទភាពប្រឈមអីនៃសត្យតាទាំងឡាយដែលតាមទម្លាប់គេហៅថាជាស្រានិងជួយជំនះរចនាសម្ព័ន្ធនេះឈរលើគ្រឹះនៃភាពប្រឈមនៃសត្យតាទាំងឡាយអញ្ចឹងមានសត្យតាស្រៈនិងសត្យតាភ្យុញជានេះដែរតាមទម្លាប់គេហៅថាស្រៈនិងជុញជានេះប្រឈមមកយុបគ្នាមែនទេវាតទៅគ្នាក្នុងន័យនេះបាទនឹងធ្វើដកឃ្លាត្រូវអាខាងលើអត់បានដកឃ្លាទេក្នុងន័យទូទៅជាងគឺជាក្នុងន័យនេះជាងគឺជាឯកតាសូវិជ្ជាបាទឬក៏សូរវិជ្ជាប៉ុន្តែយើងច្រើនតែអានថាសូវិជ្ជាខ្លីនឹងសត្យតាវិជាដាក់សូរាវិជាទៅឬក៏សូរៈអឺដែលកើតឡើងដោយសារបណ្ឌមិនតែជាបណ្ឌំហើយជាបណ្ឌំទេណាបណ្ឌំសត្យតាស្រៈនិងសត្យតាភ្ជុញ្ញនៈដែលបន្លឺឡើងក្នុងមួយបន្សាយសំឡេងបាទម្ដងទៀតក្នុងន័យនេះជាងគឺជាឯកតាសូវិជានិងសត្យតាវិជាបាទគឺជាឯកតាសូវិជានិងសត្យតាវិជាដែលកើតឡើងដោយសារបណ្ដុំសត្យតាស្រៈនិងសត្យតាភ្ជុញជានេះបាទបើនិយាយថាសត្យតាក៏មានតែមួយដែរបាទមានតែមួយដែរដល់ពេលភ្ជុញជានេះក៏មានតែមួយបូកបញ្ចុះគ្នាបានជាសូររួមមួយឡើងក្នុងមួយបន្សាយសំឡេងឧទាហរណ៍ថាកបាទកអញ្ចឹងកអញ្ចឹងគឺជាសត្យតាភ្ជុញជានេះអញ្ចឹងកអាបាទកអាកាកគឺជាសត្យតាភ្ជុញ្ញនៈយើងហៅសូរស្រៈខ្លីណាអសវាឈ្មោះវាខេ
តែក្នុងការបកវាមានសូរពីរអ្នកហ្នឹងគឺកឬក៏ខរីឯអាហ្នឹងមួយទៀតរីឯនេះគឺជាសត្យតាស្រៈគឺសូរវាអាអញ្ចឹងកអាកបើថែមអេមកខអាខជាភាសាខ្មែរយើងគឺយើងប្រើព្យញ្ជនៈកដាក់ស្រៈអាណាអញ្ចឹងព្យញ្ជនៈកមានសូរកដែរសូរវាយើងអត់ហៅសូរវែងទេបើនឹងជាលក្ខណៈទូទៅសកលបើបាលីសំស្ក្រឹតគេប្រើសូរស្រៈអៈបាទដើម្បីហៅព្យញ្ជនៈសូរពីរនេះអៈកខកខកខញណាហៅខ្លីៗដល់ជាទូសកលជាទូទៅអឺរ៉ុបអីហ្នឹងគេប្រើស្រៈអឹអញ្ចឹងកខកអាកាបាទមិនមែនកអកទេគឺកអកសូររបស់ព្យញ្ជនៈមួយសូររបស់ព្យញ្ជនៈមួយឈ្មោះរបស់ព្យញ្ជនៈដូច K អញ្ចឹងយើងមិននឹង K K A K ណាយើងអង្គ A K K E K អញ្ចឹងទៅតោះដូច្នេះជាងតាក់តងជាមួយនឹងសូរបាទជាងតាក់តងជាមួយនឹងសូរពីព្រោះជាងមួយមានសូរតែមួយទេมันតាក់តងទៅនឹងសំនៀងឡើយបាទมันតាក់តងនឹងសំនៀងទេព្រោះបាទអញ្ចឹងយើងចូលមកចំណុចទី1ធាតរបស់ជាងអញ្ចឹងមិញយើងបានដឹងហើយយើងដូងយើងអាចដឹងណាយើងនិយាយថាជាងគឺជាបណ្ដុំណាដែលចងសម្ព័ន្ធរវាងសត្យតាព្យញ្ជនៈនិងសត្យតាស្រៈណាកាលហ្នឹងក៏យើងអាចដឹងអំពីធាតរបស់វាដែរចាំមើលតើវាលក្ខណៈហ្នឹងឬក៏យ៉ាងម៉េចជីទូទៅជាងមានធាត3សំខាន់គឺបាទមានធាត3សំខាន់គឺជួនកាលមានតែ2ឯងដោយសារវាប្រើស្រៈស្រៈខុសគ្នាណាហៅណាយោអញ្ចឹងជីទូទៅមាន3គឺជួយជាអ្នកដើមជាងបាទជួយអ្នកដើមជាងស្រៈកណ្ដាលជាងឬណាយោជាងអញ្ចឹងណាយោហ្នឹងគឺស្មើនឹងស្រៈបាទស្រៈកណ្ដាលជាងឬណាយោជាងនឹងជួយជាអ្នកចុងជាងជួយអ្នកចុងជាងគឺតែយើងហៅថាយើងតែងតែហៅថាជួយអ្នកប្រកបណាជួយអ្នកចុងជាងឬក៏ជួយអ្នកប្រកបឬក៏យើងហៅថាទូប្រកបជាទូទៅជួយអ្នកដើមជាងអាចជាជួយអ្នកតូនិងអាចជាបន្សំជួយអ្នកបាទជាទូទៅជួយអ្នកដើមជាងអាចជាជួយអ្នកតូនិងអាចជាបន្សំជួយអ្នកតូជួនជាអ្នកតូលបានន័យថាជួនជាអ្នកហ្នឹងគឺសំឡេងតូលមានតែសូរមួយទេអត់មានសូរបន្សំទេបាទឧទាហរណ៍ថាកអញ្ចឹងកអាកាដល់ពេលអាជាបន្សំជួនជាអ្នកបានន័យថាជួនជាអ្នកផ្សំនេះសម្រាប់ភាសាខ្មែរបន្សំជួនជាអ្នកមិនលើស2សូរឡើយណាមិនលើស2សូឡើយជាទូទៅមិនលើសឡើយឧទាហរណ៍មិញសូតូលដល់ពេលបន្សំជួយនេះគឺមានកហើយនឹងផ្សំជួយនេះដែលជាជើងរក្រក្រអាក្រាឃើញទេក្រានឹងតក្រាតអីចឹងទៅក្រានឹងសូក្រាហើយចឹងមកណាអញ្ចឹងនឹងហើយគឺជាបន្សំជួយនេះបន្សំសូជួយនេះផ្សំនឹងជើងអញ្ចឹងក្រអាក្រាក្រាគឺជាណៃយោជាងឬក៏ស្រៈកណ្ដាលជាងជួយជាអ្នកចំជាងឬក៏ជួយជាអ្នកប្រកបយើងហៅទូប្រកបចាបន្តទៅទៀតមិញកន្លែងសម្រាប់ភាសាខ្មែរបន្សំជួយជាអ្នកមិនលើស2សូរឡើយស្រៈកណ្ដាលជាងមកស្រៈកណ្ដាលជាងនេះ
ឬណៃយូជាធាតុសំខាន់សម្រាប់បង្កើតព្យាងបាទសម្រាប់បង្កើតព្យាងព្រោះពាក្យខ្លះអាចអត់មានជួយអ្នកចុងព្យាងទេតែត្រូវតែមានណៃយូកណ្ដាលព្យាងឬក៏ត្រូវតែមានស្រៈបាទន័យថាគ្មានព្យាងណាមួយដែលអាចកើតឡើងដោយគ្មានស្រៈកណ្ដាលឬបាទណៃយូនោះឡើយក៏ប៉ុន្តែក្នុងភាសាមួយចំនួនស្រៈកណ្ដាលឬជួយញាណកន្លះក៏អាចជាធាតបង្កើតព្យាងបានដែរជួយញាណចុងព្យាងជាជួយញាណដែលនៅជាប់ពីក្រោយស្រៈកណ្ដាលព្យាងឬណៃយូណាជួយញាណចុងព្យាងមកនេះតនេះជាជួយញាណដែលនៅជាប់ពីក្រោយស្រៈកណ្ដាលព្យាងឬណៃយូផ្លែកពីជួយញាណដើមព្យាងដែលមានសោផ្ទុះណាផ្លែកពីជួយញាណដើមជាងដែលមានសូផ្ទុះជួយញាណចុងជាងមានសូលេបបាទលេបបានន័យថាជួយញាណដើមជាងហ្នឹងវាអ្នកលេបជាងមិនមេជាងខ្មែរមិនមានជួយញាណចុងជាងលើសពី1សូទេបាទអត់មានខ្យល់ទេពីច្រើនណាក្នុងភាសាមួយចំនួនជួយញាណចុងជាងមានលើសពីមួយសូហើយធាតចុងព្យាងក៏អាចជាស្រៈកន្លះដែរធាតចុងព្យាងក៏អាចជាស្រៈកន្លះដែរណាឧទាហរណ៍គេមានឧទាហរណ៍ដែរហើយនេះក៏មានឧទាហរណ៍ទេរឿងឯអ្នកធ្វើចំណាប់អារម្មណ៍ក៏អត់ដឹងរកឧទាហរណ៍អីដែរកន្លែងហ្នឹងមិនទាន់ជិតដឹងច្បាស់ពីតម្រងព្យាងទម្រង់ពោសជាទម្រង់រួមនិងជាទម្រង់ទូទៅនៃគ្រប់ភាសាទាំងអស់បានន័យថាទោះជាភាសាក្នុងប្រភេទណាក៏ដោយក៏មានទម្រង់ពោសដូចគ្នាដែរបាទទម្រង់ពោសប្រហែលជាបានន័យថាពោនឹងជួយនេះសនឹងស្រៈទាំងអស់គ្នាគឺអញ្ចឹងដែរបាទពោសគឺផ្ដើមដោយព្យាងដែលជាពាក្យជាជួយនេះហើយនឹងជាស្រៈដូចយើងសេកមិញជាព្យាងសាអាជាស្រៈជាសទម្រង់ព្យាងសំខាន់មាន4គឺបាទនេះទី1ទម្រង់ពសព្យួនជំនះស្រៈបាទត្រឹមត្រូវមែនទាំងអស់គ្នាទម្រង់ទី2ពសពបាទព្យួនជំនះស្រៈព្យួនជំនះទម្រង់ទី3បាទ3ទម្រង់សគឺស្រៈគឺប្រើស្រៈពេញតួបាទ4ទម្រង់សពើស្រៈនឹងព្យញ្ញជាអ្នកបាទចើតែជាស្រៈពេញទូហើយបូកនឹងព្យញ្ញជាអ្នកដូចយើងថាអ៊ូអន្តអ៊ូតអីយ៉ាងមកតាមទម្លាប់រៀងមកអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរនាំគ្នាចាត់ទុកថាព្យាងខ្មែរមានទម្រង់គូលពើសនិងពើសពើរួចគេបំបែកជាពើពើសពើពើសពើថែមទៀតលោកអ្នកទាំងនេះមិនបានចាត់ទុកព្យាងខ្មែរថាមានទម្រង់សពើខ្មែរមានទម្រង់សនិងសពើនោះឡើយហេតុដែលនាំឲ្យអ្នកសិក្សាស្រាវជ្រាវទាំងនោះមានទស្សនៈបែបនេះដោយសារតែលោកអ្នកទាំងនោះយល់ថាតួអជាតួព្យញ្ញនៈបាទតើពិតអអាអេអីណាដែលមានតួនេះគឺជាស្រៈពេញតួនៅក្នុងវិជ្ជាក្រមយើងទៅឆែកមើលទៅក៏លោកបានកំណត់រួចមកហើយបាទនៅក្នុង
្រង់មេពាក្យស្រៈអញ្ចឹងយើងឃើញហើយស្រៈអាស័យគឺអាអេអេអាស័យលើតួព្យញ្ញជានេះរីឯស្រៈពេញតួនៅក្នុងវិធានក្រមលោកកំណត់ថាអាអេអេអឺអឺហ្នឹងអអៃអេអឺហ្នឹងគឺជាស្រៈពេញពេញតួរីឯត្រង់ចំណុចនេះបាទភាសាទូទៅក្នុងសកលលើកក៏ឲ្យតែពាក្យបាទឬក៏ឲ្យតែមានសំឡេងអអហ្នឹងអអហ្នឹងគឺជាស្រៈអអអេអេអ៊ីអ៊ីហ្នឹងគឺជាស្រៈបាទអញ្ចឹងនៅក្នុងការបកបខ្មែរយើងគួរតែយកអាហ្នឹងមកពិនិត្យវិจัยឡើងវិញឧទាហរណ៍ថាអួតអញ្ចឹងអួតគឺមានពាក្យពីអួតគឺមានជួយជំនះនិយាយថាគ្នាខុសតដែរឃើញហ៎មិនហាក់ជាមិនខុសទេប៉ុន្តែបើយើងគិតទៅលើស្រៈពេញតួអញ្ចឹងអ៊ូនឹងតអួតមែនណាបើយើងគិតទៅលើស្រៈពេញតួយើងថាម៉េចយើងថាអោះបាទទាំងអោះតតអតនឹងងើទាំងអាសអមសអមនឹងពេលបុកមួយងើយើងអានថាតចុះតអតនឹងងើទាំងណាអសអបតមួយសំទុះអអោះអោះទេអោះនឹងខុសទីអីបាទអញ្ចឹងសូមបន្តបាទតួអជាតួព្យញ្ញៈព្យញ្ញៈទី33នៃអក្សរក្រមបាទយើងអានថាអក្សរក្រមព្យញ្ញៈខ្មែរឬជាព្យញ្ញៈទី35បើរាប់រៀងតាមវិចនានក្រមខ្មែររបស់វិទ្យាស្ថានពុទ្ធសាសនបណ្ឌិតឆ្នាំ1967បាទនេះទី1បាទទី2ដោយសារលោកអ្នកទាំងនោះយល់ថាស្រៈខ្មែរស្រៈនិស្ស័យមិនអាចតាំងតួដោយឯកឯងបានបាទគាត់អាចយល់អញ្ចឹងបើគ្មានតួព្យញ្ញៈជាទីអាស្រ័យទេបាទត្រូវហើយស្រៈនិស្ស័យគឺវាមិនអាចតាំងតួទេតែឯងទេវាត្រូវតែតាំងនៅជាមួយព្យញ្ញៈបាទជាប្រកបរបស់ព្យញ្ញៈអញ្ចឹងណាដូចថាកអាកាកអេគេអញ្ចឹងវាអាចនៅខាងឆ្វេងខាងលើខាងក្រោមរបស់ព្យញ្ញៈតែមកពីមិនចោររំពីស្រៈពេញតួខ្មែរយើងស្រៈពេញតួយើងមិនមែនមាន15អអាអេអេអូអូនោះទេគឺមានតាំងពីអអាអេអេអឺអឺណាដែលយើងគិតថាមានលេខនិស័យហ៎យើងទៅសេអហើយតអាយើងគិតថានឹងឈៀបឈុញជាងនេះតាមពិតនឹងហើយគឺជាស្រៈពេញតួតើអ្នកទាំងអស់គ្នាគិតយ៉ាងដូចនេះដែរបាទអាចជាខមមិនខាងក្រោមបញ្ចេញយោបល់លោកនៅសុនមើលឃើញថាទម្រង់ព្យញ្ញខ្មែរមានទម្រង់បាទសនិងសបស្រៈនិងស្រៈព្យញ្ញជាងនេះបាទខ្ញុំក៏យល់ថាវាមានទម្រង់ស្រៈដូចនេះដែរព្រោះយើងមានស្រៈពេញតួថែមទៀតដោយទី1លោកមិនចាត់ទុកថាតួអជាតួព្យញ្ញនេះតែជាតួស្រៈពេញតួអបាទស្រៈពេញតួអតាមពិតទៅយើងត្រូវមានស្រៈនិស័យអមួយទៀតបាទដូចស្រៈអាចឹងតែយើងទុកលាក់វាធ្វើឲ្យមានវិបត្តិបាទដែលតែងចាក់ស្រេះជាប្រចាំចំពោះស្រៈអនិងស្រៈអបាទស្រៈពួកអស្រៈពួកអ
ចឹងអានេះគឺជាជញ្ជនៈធំតោះគឺជាស្រៈអពេញពេញតួបាទស្រៈអពេញតួគឺជាគំនិតដែលស្របជាមួយទស្សនៈរបស់លោកទស្សនៈលោកកេងវណ្ណសាដែលគេយកមកសរសេរកាត់សូពាក្យដែលចាប់ដើមដោយសូស្រៈដូចពាក្យដូចជាពាក្យថាដូចជាពាក្យអាបាទអីអ៊ូអជាដើមទី2លោកចូលថាថ្មីត្បិតតែតួស្រៈនិស័យអាណាអីអែស្អែស្អៃជាដើមមិនអាចឈរមិនអាចសរសេរតែឯងឯងមែនតែស្រៈទាំងនោះមានសូបាទសូអាអីអែដូចជាស្រៈពេញតួបាទមានសូដូចគ្នាគ្រាន់តែថាសញ្ញាហ្នឹងវាមិនអាចនៅតែឯងតែសញ្ញាសូនេះគឺដូចនឹងសញ្ញាហីដែរអាអីអែនោះដែរដូច្នេះហើយទើបលោកចាត់ទុកថាព្យាងក្នុងភាសាខ្មែរមានទម្រង់សថែមទៀតដូចជាអាយើងមានពាក្យអាអូអែអ៊ូបាទអ៊ូជាដើមហើយចេញពីនេះមកគឺមានទម្រង់សពើដូចជាពាក្យអាអញ្ចឹងអាគឺជាស្រៈពេញតួតែប៉ុន្តែនេះត្រូវមានស្រៈអាបាទប៉ុន្តែយើងមិនបានយកស្រៈអមកប្រើជាផ្លូវការយើងត្រូវប្រកបពីតង់អានិងកអាបន្តមួយបានអាយើងគួរតែមានស្រៈអបាទព្រោះនេះគឺជាលក្ខណៈដែលខ្មែរយើងមានគ្រាន់តែយើងមិនបានធ្វើឲ្យវាស្រួលយើងទុកស្រ័យសន្មតថាអញ្ចេះថាអញ្ចោះអញ្ចឹងអបាទអាតាមពិតយើងមានចែកបាទមានអអហើយយើងមានអាអាណាយើងមានតែប៉ុតយើងមានសូទៀតគ្រាន់តែនេះយើងយកតែបតកទេហើយយើងមិនតែទុកថាស្រៈវណ្ណយុត្តនឹងគឺជាស្រៈផងបាទហើយអយើងអាចប្រើសញ្ញាអធ្វើជាស្រៈអស្អែងស្អៃអបានបើយើងប្រើបានគឺល្អណាស់តែនេះគ្រាន់តែជាការជួយឃើញបាទអាចសិក្សាអាចស្វែងយល់ទៅតាមលទ្ធភាពនេះគឺយើងចង់សេងចេះក៏បានបាទសេតែសញ្ញាអអញ្ចឹងក៏បានដែរបាទអអអអាឃើញទេយើងបានស្រៈយើងហ่ะយើងមានសូហើយប៉ុន្តែយើងអត់មានសញ្ញាហើយធម្មតាពាក្យដែលអត់មានសញ្ញាស្រៈគឺมันជាស្រួលក្នុងការរៀនឬក៏ប្រកបមកទេបាទណាធ្វើឲ្យមានការភ័ន្តច្រឡំពាក្យខ្លះអានច្រឡំអានចូលគ្នាត្រូវការសញ្ញាញែកផ្សៀងសិនខ្លាចអានដូចទូកងើអីចឹងណាវាអត់មានស្រៈអើទូកដបាទមានច្រើនជាងនឹងទៅទៀតអឺធម្មតាភាសាណាក៏តែតែមានករណីលើកលែងឬក៏ករណីពិបាកដែរអញ្ចឹងណាតែបើយើងអាចដោះស្រាយបានវាល្អវាលែងមានជាបញ្ហាច្រើនអញ្ចឹងណាហើយភាសាយើងនឹងអាចឆាប់បានប្រើប្រាស់ជាផ្លូវការជាអន្តរជាតិជាពិសេសបញ្ចូលក្នុងប្រព័ន្ធបច្ចេកវិទ្យាថ្មីប្រព័ន្ធកុំព្យូទ័រជាដើមអញ្ចឹងយើងបន្តទៅទៀតដូច្នេះហើយទើបបាទលោកចាត់ទុកថាព្យាងក្នុងភាសាខ្មែរមានទម្រង់សថែមទៀតដូចជាបាទអបាទអគឺអនឹងកអស្រៈខ្លីបាទអនឹងបតមួយយើងហៅស្រៈខ្លីអនឹងកអបាទអនឹងតអត់អាហ្នឹងបើយើងចាត់ទុកវាជាស្រៈវិញទោះបើយើងមកកធម្មតាអនតអបតមួយអត់បើយើងចាត់ទុកអាហ្នឹងគឺជាស្រៈបាទហើយមានបតៈហ្នឹងគឺស្រៈខ្លីបើមានតអគឺស្រៈវែងណា
ដល់មានបតកយើងហៅស្រៈខ្លីស្រៈខ្លីយើងអត់តអត់បាទដូចអុកនឹងសអុកអុកនឹងតអុកទាំងណែណាឃើញទេបើមានសអុកអានឹងស្រៈខ្លីអុកអុកតអត់ដល់ពេលមានបតកវាគួរតែមានលឿននេះតែមិនដឹងយ៉ាងម៉េចបើវាជ្រុលទៅខាងហ្នឹងដល់បើមានស្រៈខ្លីហ្នឹងគឺអត់នឹងតអត់ដូចអុកនឹងតអត់ដែរឃើញទេឃើញមានលក្ខណៈល្អដែរបាទអូបាទអ៊ំណាអូអានឹងយើងគុំប្រកបហាក់អូអូព្រោះវាជាស្រៈវិញទោះអត់អីទេជីធម្មតាយើងទៅលបដែលយើងរៀនដោយលោកបង្ហាញមិញថាយើងចាត់ទុកជាជំនាញណាទើបប្រកបអូអូសអូតែក្នុងករណីដែលវាជាស្រៈវិញទួគឺអូនិងសអូតែអ្នកទាំងគ្នាយល់យ៉ាងម៉េចដែរកន្លែងហ្នឹងបាទអ៊ំហ្នឹងគឺអ៊ំស្រៈវិញទួនេះមិនអែនឹងកអែកឬក៏យើងប្រកបថាអែស្រៈវិញទួនឹងកអែកអែងក៏អែកគីសូវិញដែរបាទអោជឹងយឹកនឹងជឹងយកអោអោនឹងបអោបជាដើម3ប្រភេទផ្ជាងបាទប្រភេទផ្ជាងមិញហ្នឹងនិយាយពីណាតើណាមិញនិយាយពីអីធាតរបស់ផ្ជាងបាទយើងត្រឡប់ទៅក្រោយវិញវាមាន4ប្រភេទអាតអតម្រងឯធាតនៅកន្លែងណាធាតមិញធាតរបស់ផ្ជាងគឺមាន3ស្រៈជួយអ្នកដើមជាងស្រៈកណ្ដាលជាងឬក៏ហៅណាយោជាងនឹងជួយអ្នកចុងជាងយើងនិយាយខ្លីសិនជួយអ្នកដើមជាងស្រៈកណ្ដាលជាងនឹងជួយអ្នកចុងជាងនឹងធាតរបស់ជាងណាសង្ខេបឡើងវិញហើយចំណុចទី2ទម្រង់របស់ជាងមាន4បាទមានបើសបើសបើទម្រង់សនឹងទម្រង់សបើបាទបើសបើសបើដល់ពេលសសបើដូចជាមិនបាក់យ៉ាងណាមែនណាបើសបើសបើទម្រង់សទម្រង់សបើបាទយើងចូលទៅចំណុចមួយទៀតចំណុចទី3ប្រភេទផ្ជាងបាទប្រភេទផ្ជាងផ្ជាងបើគឺជាផ្ជាងទាំងឡាយណាដែលគ្មានជួយជំនះចុងផ្ជាងឬបន្សំជួយជំនះចុងផ្ជាងបាទផ្ជាងបើអត់មានជួយជំនះចុងផ្ជាងទេយើងហៅជួយជំនះបកបោះដូចថាបើហ្នឹងគឺវាអត់មានជួយជំនះចុងផ្ជាងខ្ញុំគិតថាអញ្ចឹងចាំមើលយើងបន្តទាំងអស់គ្នាព្រោះតាមយមន័យគេថាអញ្ចឹងណានៅជាប់ពីក្រោយស្រៈកណ្ដាលឬណាយោដូចជាអាអែឪកាគូលគូលកែឃើញទេគឺអត់មានជួយអ្នកចុងជាងទេអាហ្នឹងគេហៅថាជួយអ្នកបើកហើយចំហមាត់ទៅមើលទៅបាទភាសាអង់គ្លេសមើលទៅ me be ជាដើមព្យាងបិទគឺជាព្យាងទាំងឡាយណាដែលមានជួយអ្នកចុងព្យាងនៅជាប់ជីពីក្រោយស្រៈនឹងយើងគេហៅថាប្រភេទព្យាងអញ្ចឹងយើងបានព្យាងបើកមួយព្យាងបិទមួយអញ្ចឹងព្យាងបិទគឺជាព្យាងទាំងឡាយណាដែលមានជួយអ្នកចុងព្យាងនៅជាប់ពីក្រោយស្រៈកណ្ដាលឬណាយោដូចជាកត់អាប់តាក់តងជាដើមមានស្រៈកប់តួអលជួយបើយើងមានសញ្ញាអលណាមិនស្រួលបាទជាដើមអញ្ចឹងកកកបាទកអកកអន្តកកឃើញទេអញ្ចឹងនេះគឺជាជួយអ្នកដើមជាងជាណាយោបាទណាយោជាងឬក៏ស្រៈកណ្ដាលជាងជួយអ្នកចុងជាងអញ្ចឹងពួកហ្នឹងគេហៅថាជាងបិទជាងបិទបាទជួយអ្នកចុងជាងអាចជាស្រៈកណ្ដាលបាទជួយអ្នកចុងជាងអាចជាស្រៈកណ្ដាលឬក៏អាចជាបន្សំជួយអ្នកដែលបានដែរក្នុងភាសាមួយចំនួនដូចក្នុងពាក្យ my ចឹងហ่า august ជាដើមបាទ august គេថាមិញជួយអ្នកចុងជាងជ
គឺជុំជាដូចអាអាអញ្ចឹង AI May ហើយនឹង August អាចជាស្រៈកន្លះឬក៏អាចជាបន្សំជួយជំនះបានដែរក្នុងភាសាមួយចំនួនបន្សំជួយជំនះ Gust បាទមានខ្យល់2ណាជាបន្សំរបស់វាបាទយើងនឹងបង្ហើយចំណុចទី4ជាងខ្លាំងនិងជាងខ្សោយប្រហែលជាសំដៅទៅលើជាងដែលមិនលើលឺជាងនិងជាងដែលមិនលឺតិចតិចជាងបាទកញ្ឆក់វាខ្លីសម្រាប់ភាសាខ្មែរ logo logo ញាយាវចែកជាងខ្មែរជាជាងខ្លាំងនិងជាងខ្សោយជាងខ្លាំងតែងតែទទួលការសង្កត់សូរជានិច្ចចំណែកឯជាងខ្សោយតែងតែនៅជាប់ពីមុខជាងខ្លាំងនៅជាប់ពីមុខជាងខ្លាំងហើយជាការពង្រីកខ្លួនរបស់ជាងខ្លាំងជាងខ្លាំងនិងជាងខ្សោយរបស់ logo logo ញាយាវនេះបាទអាចនិយាយបានអាចនិយាយបានកម្លាយជាពាក្យពីជាងដែរបានមកពីការពង្រីកខ្លួនរបស់ជាងខ្លាំងបាទដោយប្រើវិធីកម្លាយបំណោះដូចជាគូទៅជាគូបាទទៅជាកកូអញ្ចឹងកកូយើងលើពាក្យគូជាងកន្លែងហ្នឹងហើយគេចង់សង្កត់ហើយកហ្នឹងជាជាងខ្សោយវារៀងសង្កត់ខ្ញុំទោះវារៀងកញ្ឆក់បាទរៀងកញ្ឆក់អញ្ចឹងកកូអញ្ចឹងគោគឺច្បាស់ជាងគ្នាខ្លាំងជាងសំឡេងវាដោយសារវាជាពាក្យនេះពាក្យខ្លាំងបាទពាក្យដើមរបស់វាគេថាមកគេពីពីជាពាក្យពីជាងដែលបានមកពីការបរិខ្លួនរបស់ជាងខ្លាំងអញ្ចឹងជាងខ្លាំងដំបូងគឺគោណាដល់វាបង្រីកទៅជាក៏គោណាអញ្ចឹងមិនដូចតែខ្លាំងដដែលមែនមែនបងប្អូនគ្នានេះចាំងភ្នែកកកកជាជាងខ្សោយអញ្ចឹងកជាជាងខ្សោយឯកជាជាងខ្លាំងគេស្ដីដូចគ្នាកជាជាងខ្សោយឯកជាជាងខ្លាំងគេតែលើកោឲ្យប៉ុន្តែច្រឡំជាការពង្រីកខ្លួនរបស់ជាងខ្លាំងដោយការបំរើផ្នត់ដើមកផ្នត់ដើមចំណែកឯពាក្យពីជាងដែលជាពាក្យតូលជាងទី1គ្រាន់តែជាជាងខ្សោយបាទចំណាយឯពាក្យពីជាងតែម្ដងមិនមែនពាក្យដែលពង្រីកខ្លួនកម្លាយខ្លួនអីទេមិនមែនជាការពង្រីកខ្លួនរបស់ជាងខ្លាំងក៏ទេដែរដូចជាត្រកួនបាទត្រកួនផលិតជាដើមជាងទី1ត្រប្រមិនមែនជាការពង្រីកខ្លួនរបស់ជាងខ្លាំងជាងដែលទទួលការសង្កត់សូកូនគួនទីអីឬលិតបាទគួនឬលឹតនោះទេសួស្ដីអ្នកទាំងអស់គ្នានិងសួស្ដីដល់ជនរួមភាសាបាទថ្ងៃនេះយើងមកបន្តមេរៀនរបស់យើងដល់ចំណុចទី5គឺព្យាងតម្រួតណាព្យាងសំទុកព្យាងត្រួតព្យាងរាយអញ្ចឹងមានពីរគឺព្យាងត្រួតនិងព្យាងរាយអញ្ចឹងជាបន្តយើងចូលតែម្ដងទៅតើនៅក្នុងទីនេះមានអ្វីដែរគូឲ្យចាប់អារម្មណ៍បាទហើយនឹងអាចបញ្ចេញយោបល់គំនិតយល់ឃើញអ្វីខ្លះតាក់ទងនឹងមេរៀននេះដោយដែលយើងបានបង្ហាញពីខាងលើរួចមកហើយថាកាលណាគេនិយាយពីព្យាងគឺគេនិយាយពីអ្វីដែលតាក់ទងតែនឹងសត្យតាបាទគឺមានស្រៈនិងជួយជំនះ
នឹងសូបំណោះគឺមិនតាក់តងមិនតាក់តងនឹងសំនេរនោះទេការដែលនិយាយថាជាងខ្មែរមានជាងតម្រួតសំទោសខ្មែរមានជាងត្រួតខ្លះថាជាជាងតម្រួតនឹងមានជាងរាយគឺផ្អែកលើការសរសេរបាទផ្អែកលើការសរសេរព្រោះការដែលយើងចង់និយាយពីជាងគឺយើងនិយាយពីសូបាទមិនផ្អែកលើការសរសេរទេគឺមួយបន្សាយសំលេងដែលវាមានបន្សំរវាងសត្យតាស្នាក់និងជុញជុញជានេះបាទនិយាយដោយបន្តទៅការប្រើពាក្យព្យាងត្រួតបាទព្យាងត្រួតឬព្យាងតម្រួតនេះដូចជានាំឲ្យបញ្ហាប្រទាំងបន្ទាស់មួយចំនួនក្នុងវាចនានុក្រមខ្មែរមិនឃើញនិយាយពីព្យាងត្រួតឬព្យាងតម្រួតទេសូមមើលត្រង់ពាក្យព្យាងទំព័រទី788បាទឲ្យទៅមើលតកតក្នុងវិណាក្រមខ្មែរព្រោះអត់ទាន់បានធ្វើគេថាបន្តសម័យបានទៅសម័យទេអញ្ចឹងនៅមិនមាននៃគ្រប់គ្រាន់ទេទោះបីបីមើលពាក្យខ្លះក៏នៅតែអត់ទាន់គ្រប់អត់បានបញ្ចូលថ្មីណាតែគេឃើញតែពាក្យថាអសរតម្រួតនោះគឺវាមានឬអសរផ្ញើជើងសូមមើលក្នុងនិទានទំព័រកើក៏ប៉ុន្តែក្នុងសិភៅភាសាសំដៅក្នុងសិភៅសិក្សាខ្លះអ្នកសិក្សាស្រាវជ្រាវខ្លះនិយាយពីព្យាងត្រួតឬព្យាងតម្រួតនិងព្យាងជាងរាយបើយើងពិនិត្យនិងវិភាគឲ្យបានជ្រៅបន្តិចឃើញថាអ្វីដែលហៅថាព្យាងត្រួតឬព្យាងតម្រួតនោះគឺគ្រាន់តែជាការត្រួតអក្សរប៉ុណ្ណោះដូចជាក្រើក្បោតណឬជាដើមបាទចំណែកឯសម្រាប់បង្រៀនបំប្រួយបំផ្លើជាដើមក៏មិនអាចជាអាចថាជាជាងត្រួតឬជាងតម្រួតបានដែរណាពាក្យហ្នឹងព្រោះឃើញថាជាអក្សរតម្រួតឬផ្ញើជើងដដែលថ្មីត្បិតតែក្នុងពាក្យខាងលើបាទទាំងប៉ុន្មាននេះគេឃើញតួជួញជាអ្នកដើមជាងនៃជាងទី2ត្រូវបានគេយកមកសរសេរពីក្រោមជួញជាអ្នកចុងជាងនៃជាងទី1ក៏ដោយការសរសេរបែបនេះដើរតាមទម្រង់បាទប៉1សរ1បាទជួញអ្នកមួយសាក់មួយប៉2ប3សរ2ប4ជួញអ្នក2ណាជួញអ្នក3និងស្រៈ2ក្នុងការសរសេរគេយកជើងបាទជួញអ្នកទី3មកដាក់ពីក្រោមតួជួញអ្នកទី2ដូចជាសម្រាប់អញ្ចឹងសម្រាប់ជួញអ្នកទី1បាទសាក់កាប់តួអក់និងមើលហើយលើជួញអ្នកទី3អញ្ចឹងមកគ្រាន់តែយកជើងរបស់ជួញអ្នកដើមជាងនៃជាងទី2អញ្ចឹងអាជាងរោហ្នឹងគឺជាងទី2ហើយជួញអ្នករោមកដាក់ពីក្រោមមកមើលជាជួញអ្នកចុងជាងនៃពាក្យទី1ប៉ុណ្ណោះមិនមែនយកជាងមួយទៅសរសេរដាក់ត្រួតលើជាងមួយទៀតនោះទេបាទចាប់ហើយតកតងហ្នឹងអ្វីដែលតកតងហ្នឹងជាងត្រួតជាងជាងរាយបាទសួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរងវាសាមេរៀនថ្ងៃនេះសូមធ្វើការចាប់រំដល់បន្សំធាតក្នុងជាងបាទបន្សំធាតក្នុងជាងថ្ងៃមុនយើងដឹងហើយជាងគឺមែនតើសំដៅទៅលើសូសូតែមួយមិនស្អាតសំលេងដែលមានសម្ព័ន្ធរវាងជួយជំនះហើយនឹងស្រាតោះជាងទី1បន្សំជួយជំនះដើមជាងក្នុងភាសាខ្មែរជួយជំនះដើមជាងមិនអាចសំគ្នាបានលើសពី2សូទេបាទជួយជំនះដើមជាងមិនអាចលើសពី2សូទេបើនេថាសូមានតែ1ដើមជាង
ហើយក៏មិនអាចផ្សំគ្នាបានគ្រប់តែជួយជំនះនោះដែរសូមជួយជំនះខ្លះអាចផ្សំបានជាមួយជួយជំនះដតេទៀតក្នុងចំនួនណាមួយជាកំណត់ចំណែកឯសូមជួយជំនះខ្លះទៀតមិនអាចផ្សំជាមួយជួយជំនះដតេទៀតបានឡើយជួយជំនះជួយជំនះដែលអាចផ្សំជាមួយគ្នាបានមានដូចខាងក្រោមជួយជំនះរនាំងក្រអូមស្ទះមាត់បាទក្រអូមស្ទះបានន័យថាមាត់អាចផ្សំជាមួយជួយជំនះរនាំងក្រអូមស្ទះច្រមុះដូចជាកង្កកងានជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះក្រអូមស្ទះទាំងមាត់ទាំងច្រមុះដូចជាខ្ចីឈីខ្ជាខ្ញាំអញ្ចឹងទាំងអស់ហ្នឹងគឺជាការសិក្សាបាទវេជ្ជញែកទៅតាមមកចងក្រងវិញ្ញាណទៅតាមសូបាទបែបសូវិជាអញ្ចឹងគេសិក្សាទៅថាជួយជំនះអស់នោះគឺជាជួយជំនះសូបែបម៉េចហើយឃើញថាលទ្ធភាពពួកវាដែលអាចផ្សំគ្នាបាទអញ្ចឹងមានតែពពួកមាត់ហើយនឹងច្រមុះអញ្ចឹងគេគ្រាន់តែបង្ហាញតែប៉ុណ្្នឹងទេជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះធ្មេញស្ទះទាំងច្រមុះដូចជាមាត់ទាំងច្រមុះដូចជាក្តារខ្ទតខ្ទើមខ្នាជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះបបូរមាត់ស្ទះទាំងមាត់ទាំងច្រមុះដូចជាក្បាលខ្ពស់ក្មេងខ្មាន់ចំណុចមួយទៀតជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះក្រអូមត្រដោះដូចជាខ្យល់ខ្វិតខ្ចាត់ពីមានខ្ចាត់ណាជួយមួយទៀតជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះដើមកណាដើមកត្រដោះដូចជាខោខាសខោកខែងខាំងឃុំខូលខៅបាទខូខៅជួយជំនះរនាំងក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះលំហូរឬបង្ហូរដូចជាក្លិនក្រៀជួយជំនះក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះរនាំងក្រអូមស្ទះទាំងមាត់ច្រមុះដូចជាឆ្កែឈ្ងុយជួយជំនះក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះធ្មេញស្ទះទាំងមាត់បាទច្រមុះទាំងមាត់ទាំងច្រមុះដូចជាឆ្ដៅឆ្នាំឈ្នន់ជួយជំនះក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះបបូរមាត់ស្ទះទាំងមាត់ទាំងច្រមុះដូចជាច្បាប់ឈាមឆ្មាជួយជំនះក្រអូមស្ទះមាត់អាចផ្សំតែជាមួយជួយជំនះត្រដោះដូចជាឆ្វាយជ្វាឈឿតឆាឈុតជួយជំនះក្រអូមស្ទះមាត់អាចផ្សំជាមួយជួយជំនះលំហូរឬបង្ហូរដូចជាច្រើនបាទជ្រុងឆ្លងឆ្លៀសដូចជាច្រើនច្រើនមែនទែនជួយជំនះធ្មេញលឺស្ទះមាត់មិនអាចផ្សំជាមួយជួយជំនះទាំងអស់ធ្វើបើមានពាក្យត្បិតក៏ដោយឥឡូវប្រើជាត្បិតជួយជំនះធ្មេញឆ្លងស្ទះមាត់អាចផ្សំជាមួយជួយជំនះរនាំងក្រអូមស្ទះទាំងមាត់និងច្រមុះដូចជាថ្កើងថ្គាមថ្ងាធ្ងន់ជួយជំនះធ្មេញឆ្លងស្ទះមាត់មិនអាចផ្សំជាមួយជួយជំនះក្រអូមស្ទះទាំងមាត់និងច្រមុះបានទេជួយជំនះធ្មេញឆ្លងស្ទះមាត់អាចផ្សំជាមួយជួយជំនះធ្មេញស្ទះច្រមុះដូចជាថ្នោថ្នល់ធ្នោះជួយជំនះធ្មេញឆ្លងស្ទះមាត់អាចផ្សំជាមួយជួយជំនះបបូរមាត់ស្ទះឬឆ្លងមាត់និងច្រមុះដូចជាត្បកថ្ពាល់ថ្មជួយជំនះធ្មេញឆ្លងស្ទះមាត់អាចផ្សំបានជាមួយជួយជំនះត្រដោះដូចជាថ្វីធ្វើថត
ជួយជំនះថ្មិញខ្លងស្ទះមាត់អាចសំបានជាមួយជួយរិទ្ធលំហោឬបង្ហូរដូចជាត្រល់ត្រើថ្លើមធ្លាប់ជួយជំនះបបោមមាត់ឬស្ទះមាត់មិនអាចសំជាមួយជួយជំនះទាំងអស់ជួយជំនះបបោមមាត់ថ្លង់ស្ទះមាត់អាចសំជាមួយជួយជំនះរនាំងក្អូមស្ទះឬថ្លង់មាត់នឹងច្រមុះដូចជាការផ្កើនភៀជួយជំនះបបោមមាត់ថ្លង់ស្ទះមាត់អាចសំជាមួយជួយជំនះក្រអូមស្ទះឬបាទមានថ្លង់មាត់នឹងច្រមុះដូចជាពាកផ្ចង់ភ្ជាប់ភ្ញាជួយជំនះបបោមមាត់ថ្លង់ស្ទះមាត់អាចសំជាមួយជួយជំនះថ្មិញស្ទះឬថ្លង់មាត់នឹងច្រមុះដូចជាប្តឹងផ្ដោប្តឹងផ្ទិលផ្ទាំងភ្នាល់ជួយជំនះបបោមមាត់ថ្លង់មាត់មិនអាចសំជាមួយជួយជំនះបបោមមាត់ដូចគ្នាទេជួយជំនះបបោមមាត់ឬស្ទះច្រមុះអាចសំជាមួយជំនះរនាំងក្រអូឬថ្លង់ដូចកាក់ថ្ងៃជួយជំនះបបជួយជំនះបបោមមាត់ឬច្រមុះអាចសំជាមួយជួយជំនះក្រអូមស្ទះឬថ្លង់មាត់ច្រមុះដូចជាម្ចាស់ម្ជុលម្ញម្ញក់ម្យ៉ាងអសៅជួយជំនះបបោមមាត់ឬច្រមុះអាចសំជាមួយជួយជំនះថ្មិញស្ទះឬថ្លង់មាត់នឹងច្រមុះម្ដងម្ទេម្នាក់មកអាចសំនឹងជួយជំនះដើមជាងទី2បាទ C2 គឺជួយជំនះដើមជាងទី2នឹងហើយចំនួន12គឺខងចញដតណយរលសនឹងហបានជាមកមងមចមញមដមតមណមយៈមរមលមសៈនិងមហាចើអាចផ្សំនឹងជួយជំនះដើមជាងទី2បាទ C2 ចំនួន11គឺកងដណបបមរលវៈនិងហាបានជាចកចិនចងចដចណចបចមចរចលចវៈនិងចហតអាចផ្សំនឹងជួយជំនះដើមជាងទី2បាទស៊ី2ចំនួន10គឺកងណបបមរលវៈនឹងហបានជាចកអូនេះគឺដាក់ខុសហើយបាទច្រឡំអញ្ចឹងគឺតតអីតកតងតណតបតបតមតរតលតវៈនឹងតហលអាចផ្សំនឹងជួយជំនះដើមជាងទី2 C2 ចំនួន6គឺកងបបមនឹងហបានជាលកលងលបលបលមនឹងលហបាទតាមតារាងទី6នេះដែរយើងសង្កេតឃើញថាងញដណបយរវនឹងហមិនអាចផ្សំជាមួយសូជួយជំនះដតីទៀតបានឡើយបានន័យថាជួយជំនះទាំងនោះអាចដើរតួបានត្រឹមតែជាជួយជំនះដើមជាងទី2 C2 ប៉ុណ្ណោះចំពោះមកបាទសូមកគឺជាជួយជំនះសូច្រមុះតែមួយគត់ដែលអាចដើរតួជាជួយជំនះដើមជាងទី1ហេតុដែលមកអាចបំពេញនីតិជាជួយជំនះដើមជាងទី1ដោយសារតែឥទ្ធិពលនៃការសង្កត់សូធ្វើឲ្យបាត់សូមួយចំនួនរបស់ពាកធៀបបាទសំទី1ដូចជាមួយថ្ងៃនៅសល់តែមួយថ្ងៃតម្លៃបាត់សូអូនឹងយៈនឹងយៈក្នុងពាក្យសំទី1សល់តែមកថែមទាំងសូតក្នុងពាក្យសំទី2ទៀត
មួយដងនៅសល់តែម្ដងបាត់បាត់មួណាសអ៊ូមួយយកមួយអឺបាត់សោអ៊ូនឹងយកនឹងថាមួមួនឹងយកមួយយកយកយើងហ៎ក្នុងពាក្យផ្សំទី1សល់តែមកជាដើម2បន្សំស្រៈកណ្ដាលព្យាងនិងជញ្ជនៈចុងព្យាងក្រៅពីការមានកម្រិតបាទក្រៅពីការមានកម្រិតការផ្សំជញ្ជនៈដើមព្យាងទី1និងជញ្ជនៈដើមព្យាងទី2ក្នុងភាសាខ្មែរយើងក៏ប្រទះឃើញថាស្រៈកណ្ដាលព្យាងហើយជានយោក៏មិនអាចផ្សំជាមួយជញ្ជនៈចុងព្យាងបាទ final C បានគ្រប់តាមជញ្ជនៈទាំងអស់នោះដែរតារាងទី2មើលហាញពីបន្សំឬទំនាក់ទំនងស្រៈកណ្ដាលព្យាងនិងជញ្ជនៈចុងព្យាងជញ្ជនៈប្រកបបាទអញ្ចឹងវាពិតហើយមិនប្រកាសថាស្រៈហ្នឹងនយោហ្នឹងវាអាចប្រកបជាមួយនឹងជញ្ជនៈចុងព្យាងទាំងអស់ទេយើងហៅវាប្រកបហ៎ព្រោះស្រៈខ្លះវាមានជញ្ជនៈក្នុងស្រៈដូចស្អាមដូចស្អាយអីចឹងណាវាមានស្រៈប្រកបនៅក្នុងនឹងស្រាប់បាទយើងអាចមើលបន្ថែមនៅក្នុងនេះចឹងកំណត់សម្គាល់មកជាស្រៈកណ្ដាលព្យាងហើយ CF នេះជាជញ្ជនៈចុងព្យាងអញ្ចឹងយើងដឹងតម្លៃវាសិនបានយើងទៅមើលក្នុងតារាហ្នឹងកាន់តែច្បាស់លាស់សញ្ញាបូកមានន័យថា M និង CF ផ្សំជាមួយគ្នាបានឯសញ្ញាដកមានន័យថា M និង CF មិនអាចផ្សំជាមួយគ្នាបានទេបាទមានន័យថាស្រៈកណ្ដាលព្យាងនិង CF ជាជញ្ជនៈចុងព្យាងអញ្ចឹងស្រៈកណ្ដាលព្យាងនិងជញ្ជនៈចុងព្យាងមិនអាចផ្សំជាមួយគ្នាបានបានទេសញ្ញាផ្កាយ1និងផ្កាយ2សម្គាល់ស្រៈដែលក្នុងការប្រើប្រាស់បច្ចុប្បន្នមានសូមិនលើដូចគ្នាណាសូមិនលើគ្នាសញ្ញាបូកក្នុងរង្វង់នេះសម្គាល់ពាក្យដែលបានមកពីការបន្សំបែបនេះមានតិចតួចយោងតាមតារាងទី2ស្រៈកណ្ដាលព្យាងមិនអាចផ្សំប្រកបជាមួយបាទជួយអ្នកចុងព្យាងទាំង4នេះដបរសបានឡើយស្រៈដែលមិនអាចផ្សំប្រកបជាមួយគ្រប់ជួយអ្នកចុងព្យាងទាំងអស់គឺបាទនេះគឺនិយាយពីជួយអ្នកចុងព្យាងតែមិនអាចមិនប្រកបជាមួយកើតទៅវាអត់មានពាក្យណាហើយនេះគឺជាស្រៈដែលមិនប្រកបនេះជាមួយគ្រប់ជួយអ្នកចុងព្យាងទាំងអស់គឺមានអីខ្លះហ្នឹងយើងអានមកបាទដូចជាអីហ៎បាទ I A how នឹង U មិនមែនទេបាទសូមបញ្ជាក់ខ្លួនឯងថែមណាបាទអរគុណបាទអរគុណច្រើនទាំងអស់គ្នាដែលតាមដានអញ្ចឹងសូមឲ្យមេរៀននេះចប់ឲ្យស្លាស់ទៅហើយមានដែលមានបាទចំណូលចិត្តត្រូវតែស្វែងយល់បន្ថែមដើម្បីឲ្យបានចេះព្រោះមេរៀនតកតងសូវវិជ្ជាវាមានការលំបាកច្រើនហើយអញ្ចឹងយើងវីដេអូក្រោយគឺកំឡាយដោយផ្នត់ទៅដើមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ